បងប្អូនអើយមកស្លមជូរពីយ៉ងចែកហូបទៀតហើយហើយអត់មានត្រួយ7ត្រួយអីទេបងប្អូនពីរួមដល់ខែហ្នឹងគឺយើងមានតែ7ខ្ចីនឹងឯងអត់មានស្លឹក7ស្លឹកអីទេហើយក៏ចាប់ផ្ដើមដល់ខែរៀងអីចឹងទៅបងប្អូនអញ្ចឹងក៏មិនបានជាបានស្លឹកបានអីហូបដែរវាអីរៀងទៅវាអត់ស្លឹកអត់លាស់ស្លឹកលាស់អីទេតែដូចបងប្អូនឃើញអញ្ចឹងខ្ញុំទុកទួឆ្អិនត្រីខ្ញុំបងគ្រឿងត្រូវឲ្យបងប្អូនពពុះពងយើងដួសចេញ ហើយដូចកត្រងជ្រុំហុកបងប្អូនបងប្អូនអឺផ្ទះបងបងមួយចំនួនគឺឈប់ប្រើហើយកត្រងជ្រុំហុកអស័យនេះហ៎តែផ្ទះអ្នកម្ដាយក្មេកខ្ញុំគឺនៅប្រើតែខូចមានគេមកលក់ទិញប្រើទៀតហើយហើយនេះក៏ខូចដែរបងប្អូនតែអត់ទាន់បានទិញព្រោះអីអ្នកលក់អត់ដែរឃើញមកលក់អញ្ចឹងណាអញ្ចឹងក៏ជ្រុំកត្រងចាស់អីចឹងទៅហើយស្លមជូរខ្ញុំចាប់ផ្ដើមឆ្អិនបដាបដាហើយបងប្អូន តិចតិចនឹងបានហូបហើយសម្លមជូរងាយងាយស្រួលស្រួលទេបងប្អូន តែរួចបងប្អូនឃើញអញ្ចឹងគឺអត់មានមកអមិនបងទេបងប្អូនអើយពេលយើងនៅចុងពោចគេ អ្នកលក់មកដល់គឺអស់ហើយមកអមព្រោះយើងចង់ស្ងោចង់អីគឺអស់ហើយលក្ខតឹមជីណាអីអញ្ចឹងហើយបំជូរក៏អញ្ចឹងដែរបងប្អូនសំបីតែមកអមក៏អស់អីក៏អស់អញ្ចឹងទៅ ហើយសំបីតែយើងនៅលើទូលហ្នឹងបងប្អូន ចាមិនដូចបងប្អូនដីធនៀបដាំអីបានហូបណាបងប្អូនគឺផ្ទះម៉ែក្មេកខ្ញុំគឺដាំអីអត់បានហូបទេដាំបានតែខែធ្លាក់ភ្លៀងគឺរដូវវស្សាបានហូបហើយបើមជូរនេះបើបានបំរះព្រៅទៀតរត់ទៅឆ្ងាញ់ណាស់បងប្អូនតែអត់មានព្រោះអីដាំអត់កើអញ្ចឹងណាហើយបើខ្ញុំអត់បានទៅរកផ្ទះចែបើបានទៅរកផ្ទះចែមួយដៃមកក៏បងឈ្ងុយដែរតែអត់បានទៅរកទេបងប្អូនអើយរៀងថ្ងៃហើយណាមួយហែវបាយដែរហើយហ្នឹងស្លបញ្ញាបញ្ញាប់ហូបតែម្ដងទៅមានតែប៉ុណ្្នឹងអត់មានអីច្រើនធំដុំទេបានតែប៉ុណ្្នឹងហូបក៏បានដែរបងប្អូនហើយបងប្អូនណាដាក់តនហូបបាយមកហូបជាមួយខ្ញុំនេះមាត់ឆ្ងាញ់ណាស់បងប្អូនអើយបានថែមម្នាក់ទៀតមករត់តែឆ្ងាញ់ទៀតហត់ទឹកគ្រប់គ្រប់តែម្ដងជាមួយម្ទេសយើងហិលហិលមកស្លមកជូរយើងយ៉ងចេកមួយទឹកត្រីយើងនេះអូយឆ្ងាញ់បងប្អូនគេថាហូបមើលទៅមុខខ្ញុំបងប្អូនអើយហូបយូរយូរមកឡើងរីកឯងរីកចង់រីកដូចគ្រាប់ជីហ៎បងប្អូនចាឲ្យបងប្អូនគាត់ផ្ទះគ្រួសាររបស់បងប្អូនអញ្ចឹងណាគាត់ចូលចិត្តដូចថាមានមិនខែធ្លាក់ភ្លៀងមិនខែអីទេគឺគាត់ចូលចិត្តដាំតំណាំតំណោយសប៉ីអីបានហូបតែចំណែកដីខាងពុកម៉ែកពុកក្មេកខ្ញុំម្ដាយក្មេកខ្ញុំគឺអត់បានទេបងប្អូនអើយដីហូតហែងដើម្បីឲ្យបានហូបទេបើបានចុះទៅដាំដីស្រែបានហូបដាំស្ពៃដាំធ្គូនេះបានហូបតែយើងដាំបានតែមួយមួយខែអីឬកន្លះខែអីយើងចាប់ដើមយើងដកចេញចឹងណាចាប់ដើមមើលដីគាត់ប្រោះព្រាកអីចឹងទៅធ្វើស្រូវធ្វើអីចឹងណាគឺយើងដាំអត់បានយូរទេហើយបើលើភពនេះគឺដាំអត់បានតែម្ដងបងប្អូនដាំបានខែផ្សាហ្នឹងបានហូបទៅខែផ្សាហ្នឹងដល់ពេលខែប្រាំងហ្នឹងគឺអត់មានតែហ្មងដាំយូរយូរងាប់ស្លឹកងាប់អីអីរៀងចឹងណាយើងស្រោចទឹកចឹងណាក៏អត់នៅគង់វងដែរបងប្អូនចាហើយវីដេអូខ្ញុំក៏មានតែប៉ុណ្ណឹងក៏អរគុណបងប្អូនច្រើនរត់តាមដានវីដេអូខ្ញុំពីដើមទីរហូត